នុញ្ញាតគ្រប់នឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីលោយមែនអ្នកបើកយន្តហោះខ្មែរ2នាក់មានអាយុត្រឹមតែ20ឆ្នាំថែមទាំងសង្ហាម្លងម្លងស្រីស្រីឃើញលងស្នេហ៍ហើយដើម្បីក្លាយជាអ្នកបើកបរយន្តហោះមួយរូបមិនមែនងាយស្រួលឡើយហើយក៏មិនមែនសុទ្ធតែគ្រប់គ្នាមានឱកាសនោះទេតែអ្វីដែលគួរឲ្យភ្ញាក់ផ្អើលនោះកូនខ្មែរវ័យក្មេងបំផុតពីររូបហើយបានបញ្ចប់ការសិក្សាលើជំនាញបើកបរយន្តហោះទាំងមានអាយុតិចខ្លាំងដូច្នេះសូមមកស្គាល់យុវជនទាំងពីររូបនេះទី1លោកលឹមស្រីសេដ្ឋាមនីគាត់គឺជាអ្នកបើកបរយន្តហោះវ័យក្មេងដំបូងបំផុតរបស់កម្ពុជាបានបញ្ចប់ការសិក្សាលើជំនាញបើកបរយន្តហោះនៅសាលាដ៏ល្បីល្បាញមួយរបស់សហរដ្ឋអាមេរិកត្រឹមតែវ័យ19ឆ្នាំនិងបានបញ្ចប់ការហ្វឹកហាត់បើកបរយន្តហោះខ្នាតធំ Airbus A320 ត្រឹមវ័យ20ឆ្នាំនៅប្រទេសហ្វីលីពីនយុវជនលឹមស្រីសេដ្ឋាមនីបានទទួលភាពជោគជ័យដ៏ត្រចះត្រចង់តាំងពីឆ្នាំ2017លោកធ្លាប់បានផ្ដល់បទសម្ភាសន៍ថាក្រោយបញ្ចប់ការសិក្សាដោយជោគជ័យលើជំនាញបើកបរយន្តហោះមកពីសាលាមួយរបស់សហរដ្ឋអាមេរិកកាលពីចុងខែកញ្ញាឆ្នាំ2016ហើយនោះសេដ្ឋាមនីបានសម្រេចចិត្តបន្តការសិក្សាជាអ្នកបើកបរយន្តហោះបន្តទៀតនៅប្រទេសហ្វីលីពីនដើម្បីមានសិទ្ធិក្នុងការបើកបរយន្តហោះខ្នាតធំ Airbus A320 ដែលខ្លួនធ្លាប់ស្រមៃតាំងពីតូចអ្នកបើកបរយន្តហោះវ័យក្មេងរូបនេះបន្តទៀតថាមុនពេលសម្រេចក្តីស្រមៃខ្លួនគិតថាយ៉ាងហោចណាស់ក៏រយៈពេល3ឆ្នាំដែរទើបទទួលបានភាពជោគជ័យប៉ុន្តែឥឡូវត្រឹមតែ1ឆ្នាំកន្លះប៉ុណ្ណោះក៏អាចបើកបរយន្តហោះប្រភេទ Airbus A320 បានសេដ្ឋាមនីប្រាប់ថាក្រោយបញ្ចប់ការសិក្សាពីសហរដ្ឋអាមេរិកក្នុងខែ11ឆ្នាំ2016រូបគេក៏សម្រេចចិនបន្តការសិក្សានៅប្រទេសហ្វីលីពីនដើម្បីអាចបើកយន្តហោះ Airbus A320 លំស្រីសេដ្ឋាមនីប្រាប់ទៀតថាត្រឹមតែរយៈពេល3ខែប៉ុណ្ណោះខ្លួនអាចបើកបរយន្តហោះខ្នាតធំនេះបានពោលគឺត្រឹមតែខែកុម្ភៈឆ្នាំ2017សេដ្ឋាមនីបានវិលត្រឡប់មកប្រទេសកម្ពុជាវិញដោយនាំមកនូវភាពជោគជ័យដល់ត្រចះត្រចង់ដល់គ្រួសារនឹងជាមុខមាត់សម្រាប់សង្គមជាតិនៅពេលសួរថាតើមនីមិនមានការភ័យខ្លាចទេពេលបើកបរយន្តហោះខ្នាតធំនេះមនីប្រាប់ថាមិនមានភាពភ័យខ្លាចអ្វីទាំងអស់ព្រោះក្នុងនាមជាអ្នកបើកបរយន្តហោះគឺត្រូវមានស្មារតីរឹងមាំនិងការតាំងចិត្តខ្ពស់បំផុតបច្ចុប្បន្ននេះសេដ្ឋាមនីមានអាយុ21ឆ្នាំហើយក៏ជាពេលដែលលោកត្រូវខិតខំបំផុតដើម្បីគ្រួសារអនាគតព្រមទាំងមុខមាត់ប្រទេសជាតិផងដែរយុវជនទី2មានឈ្មោះថាអ៊ុងសុខាណៃកាលពីពេលថ្មីៗនេះមានយុវជនម្នាក់ទៀតហើយបានបញ្ចប់ការសិក្សាហ្វឹកហាត់បើកបរយន្តហោះពីប្រទេសហ្វីលីពីនត្រឹមតែអាយុ20ឆ្នាំអ៊ុងសុខាណៃបានតស៊ូពុះពៀរគ្រប់ឧបសគ្គរហូតសម្រេចក្តីស្រមៃខ្លួនចង់ក្លាយជាអ្នកបើកបរយន្តហោះមិនបានទម្លាយពីឈ្មោះសាលាដែលគេបានសិក្សាឡើយប៉ុន្តែសុខាណៃលើកឡើងថាការហ្វឹកហាត់គឺមានការយកចិត្តទុកដាក់ខ្ពស់បំផុតនៅលើសិក្ខាកម្មដោយគិតថាវាជាការចម្បងបំផុតគឺបញ្ហាសុវត្ថិភាពអំឡុងពេលដែលហ្វឹកហាត់ក្នុងនាមជាអ្នកបើកបរយន្តហោះម្នាក់មិនមែនជារឿងងាយស្រួលឡើយពិសេសពេលដែលស្ថិតនៅក្នុងដំណាក់កាលកំពុងហ្វឹកហាត់រូបគេបានឆ្លងកាត់ការលំបាកជាច្រើនអ្វីដែលសុខាណៃលំបាកខ្លាំងនោះគឺការផ្លាស់ប្ដូរម៉ាស៊ីនពី single engine ទៅ twin engine aerocall ពេលកំពុងហោះហើរ
ទោះយ៉ាងណាក៏ដោយយុវជនរូបសង្ហានេះបានបង្ហាញនៅអារម្មណ៍សប្បាយជាខ្លាំងក្នុងការទទួលចំណេះដឹងថ្មីថ្មីបន្ទាប់ពីថ្នាក់សិក្សា ATPL គោលដៅបន្ទាប់របស់សុខាណៃនឹងត្រឡប់មកកាន់មេត្តភូមិវិញដើម្បីបំពេញការងារតាមក្តីស្រមៃតាំងពីតូចរបស់ខ្លួនចាពិតជារំភើបមែនទែនពេលនេះយុវជនកម្ពុជារបស់យើងពីររូបបានរៀនចប់ផ្នែកបើកបរយន្តហោះត្រឹមតែអាយុ20ឆ្នាំតែប៉ុណ្ណោះដោយពួកគាត់ម្នាក់ៗមានការតាំងចិត្តខ្ពស់មែនទែនក្នុងអាជីពមួយនេះជាពិសេសនោះគឺសរសើរតែជាក្តីស្រមៃកាលពីតូចរបស់ពួកគាត់ចង់ក្លាយជា pilot អ្នកបើកបរយន្តហោះមួយរូបឥឡូវក្តីស្រមៃរបស់គាត់បានក្លាយជាការពិតហើយពួកគាត់ទាំងពីររូបសុទ្ធសឹងតែមានសមត្ថភាពហើយជាពិសេសនោះគឺថាមានរូបរាងស្រស់សង្ហាទៀតធ្វើឲ្យស្រីស្រីជាច្រើនលង់ស្នេហ៍ហើយអ្នកបើកបរយន្តហោះគឺទម្រាំតែមានភាពជោគជ័យគឺថាមិនងាយស្រួលនោះទេពួកគាត់ត្រូវតែជួបនៅឧបសគ្គផ្សេងៗជាច្រើនចា៎ហើយតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមគោរពលា